បាទជំរាបសួរបងប្អូនអ្នកគ្នាថ្ងៃនេះក្រុមជាងផ្ទះយើងមកធ្វើការ update ការដ្ឋានមួយបងប្អូនអ្នកគ្នានៅខាងត្រាំកក់តកែវដែលការដ្ឋាននេះយើងចុះសាងសង់នៅថ្ងៃទី22ខែ4ឆ្នាំ2025ឥឡូវថ្ងៃទី26ខែ5ឆ្នាំ2025អញ្ចឹងវាទាំងអស់វាយើងសាងសង់រយៈពេល1ខែ4ថ្ងៃហើយបងប្អូនអ្នកគ្នាយើងឡើងបានចាក់ឡើងតោសកត់ក្បាលសសរហើយថ្ងៃនេះហើយយើងនឹងត្រៀមសុំបងម្ចាស់ផ្ទះដកប្រាក់វគ្គ2ដែរចំពោះផ្ទះនេះយើងធ្វើដូចជារៀងយូរតិចដែរមួយខែជាងមកបានប៉ុណ្ណឹងប៉ុន្តែវាមានគុណវិបត្តិពីរទីមួយផ្ទះនេះរៀងធំដែរបងប្អូនអ្នកគ្នា9គុណឲ្យ12ហើយមួយទៀតទីតាំងយើងឃើញថាភ្លៀងញឹកមែនតើបងប្អូនអ្នកគ្នាល្ងាចងាកឡើងរត់តែភ្លៀងហ្នឹងទៅដោយសារតែយើងចូលដល់រដូវវស្សាដែរហើយបងប្អូនអ្នកគ្នាតែយ៉ាងណាមិញមិនមែនជាបញ្ហាទេយើងធ្វើការឲ្យតែមានពេលវេលាណាសមស្របយើងធ្វើទៅអញ្ចឹងនៅក្នុងម៉ូតផ្ទះនេះដូចបងប្អូនបានឃើញអញ្ចឹងយើងធ្វើនៅក្នុងទំហំមួយដ៏ធំល្មមអញ្ចឹងសម្រាប់គ្រួសារធំហើយទំហំប៉ុណ្ណេះជាមួយនឹងបន្ទប់គេងបាន3បន្ទប់ទឹកបាន3បងប្អូនអរគ្នាហើយសំខាន់មានបន្ទប់ទទួលភ្ញៀវហើយជ្រីជ្រុងនៃផ្ទះនេះគឺស្រស់ស្អាតមែនទែនបងប្អូនអរគ្នាអញ្ចឹងរយៈពេល1ខែ4ថ្ងៃនេះគឺយើងសាងសង់ហើយបានប៉ុណ្ណេះអញ្ចឹងយើងត្រៀមបញ្ចូលកម្លាំងបន្ថែមទៀតដើម្បីបញ្ចប់ការដ្ឋានអញ្ចឹងការងារនេះប្រហែលជាក្នុង2ខែជាងទៀតអីហើយបងប្អូនអរគ្នាអញ្ចឹងយើងនឹងចាំមើលការ update ការដ្ឋានយើងបន្តបន្តទៀតអរគុណ។